សម្ដេចបាបយាងជាអធិបតីភាពបើកមហាសន្និបាតក្រុមលោកអភិបាលនៃព្រះសហគមន៍អ៊ីតាលីលើកទី 79 ប្រពုပ်ដដែលបានអង្គថាលោកអភិបាលនៃព្រះសហគមន៍កាតូលិកដែលមានវត្តមាននៅក្នុងមហាសន្និបាតនេះមានចំនួនសរុប 200នាក់ប្រពုပ်ដដែលបានបន្តទៀតថាមហាសន្និបាតនេះនឹងដំណើរការរៀបចំរយៈពេលសរុបចំនួន 3ថ្ងៃដោយចាប់ផ្ដើមពីថ្ងៃទី 24ដល់ថ្ងៃទី 25ខែឧសភាឆ្នាំ 2026នេះឱកាសនោះសម្ដេចបាបក៏បានមានព្រះបន្ទូលលើកឡើងថា ប្រធានបទដែលក្រុមលោកអភិបាលនៃព្រះសហគមន៍កាតូលិកអ៊ីតាលីនឹងត្រូវលើកយកមកពិភាក្សានៅពេលនេះគឺគួរតែផ្ដោតសំខាន់ទៅលើ3ចំណុចសំខាន់គឺការអប់រំនៅទេវវិទ្យាល័យតុលាការសាសនានិងបញ្ហានៃអង្គសន្និបាតទូទៅខណៈដែលប្រធានបទធំដែលបានកំណត់សម្រាប់អង្គសន្និបាតទាំងមូលគឺការប្រកាសដំណឹងល្អនាពេលនៃការចាប់ផ្ដើមកំណត់ឡើងវិញការរៀបចំដំណើរការប្រព្រឹត្តទៅនៃអង្គសន្និបាត នេះឱកាសនោះផងដែរសម្ដេចបាបក៏បានប្រមានអំពីគ្រោះថ្នាក់របស់ព្រះសហគមន៍ដែលអាចនឹងកើតមានបណ្ដាលមកពីការបង្កើតនៅកំហុសនៅក្នុងកំឡុងពេលនៃការរៀបចំដំណើរការប្រព្រឹត្តទៅរបស់ព្រះសហគមន៍ក្នុងបានអំពាវនាវឲ្យមានការប្រុងប្រយ័ត្នក្នុងការទទួលយកអ្នកមកចូលរួមសិក្សានៅទេវវិទ្យាល័យខ្ញុំបាទឆាក់ឡាំង RVA ខ្មែរសំឡេងនៃសេចក្តីពិត